មិនលំលំឯឥឡូវម៉ានអី1000ឯង 1500 1500ហ៎ 2005 2 2005 ទៅចង់ញ៉ាំទៅគេថា1គីឡូ2 2000 គេ1គីឡូ2000ហ៎ 1គីឡូ អូនបាទអូនចង់ថាអ្នកពីអ្នកនិយាយតាមទៅក្រៅពីលក់ចេកចៀនហ្នឹងមានធ្វើអីផ្សេងទៀតហ៎ ខ្ញុំធ្វើកញ្ចក់ ធ្វើកញ្ចក់ធ្វើនៅណាវិញ គឺថាយើងនេះទៅអ្នកស្គាល់ទៅគេទេហៅតាមទូរស័ព្ទអីចឹងណា ចឹងបាយមិនឃើញកញ្ចក់បងស្រីបងគាត់លេងកញ្ចក់ដល់ហ្នឹងមិញណា ចា អានេះមកលបងក្រៅម៉ោងពេលយប់ទៅសើមកអីចេះមានកម្លាំងរត់រួចការងារនេះមិនមែនធម្មតាទេបងប្អូនក្តៅមែនតើមកក្តៅហត់ទៀតសើនេះកាលនោះដល់បងអេបឡើងបងប្អូននេះគេអេបឡើងណាឡងមកបាទបាទបាទចោតែមើលឲ្យលាក់មក ជាពីរដង អូចិនពីរដងហ៎ ចា អាតូចតូចហ្នឹងចេកដូចគ្នាបងប្អូនចេកហើយចេកតូចតូចចាប់ពី2000ឡើងទៅដូចគ្នាបញ្ហាណាម៉ោងម៉ានមក ពីម៉ោង6រហូតដល់ម៉ោង5ល្ងាច ពីម៉ោង6ដល់ម៉ោង5ល្ងាចឥឡូវម៉ានស្និទ្ធហើយបងមួយថ្ងៃ ឥឡូវនៅសល់ត្រឹមតែ40អីទេឥឡូវ 40ណា ចោះកាវៈមុនឡើងដល់ម៉ានទៅ 50ជាង 55ជាងនិយាយទៅបងស្រីគាត់លក់តែ2មុខទេដឡូងហើយនឹងចេកចាអាតូចតូចគេបងតូចតូច ចេកដែរ ចេកដែរតែតូចតូចអាតូចតូចគេលក់មិនវិញ អាហ្នឹងតាំងចេញ2000ឡើង3000 2000អូហ្នឹងហើយហ្នឹងហើយបងប្អូនខ្ញុំជឿថាបងប្អូនយើងនៅប៉ោយប៉ែនេះប្រកាសជាស្គាល់ហើយបងស្រីនេះនៅជាប់លបង A+ លក់រាប់ឆ្នាំហើយនៅទីនេះប្រហែលឆ្នាំហើយបង 6ឆ្នាំ 6ឆ្នាំណាព្រោះខ្ញុំមកនៅកន្លែងនេះចូលខ្ទង់3 4ឆ្នាំហើយមកឃើញបងស្រីលក់បាត់ទៅហើយឥឡូវនេះអូចូលដល់ឆ្អិនបដាបដាណាយ៉ាងនេះហើយបងឥឡូវនេះឮថាជនជាតិចេញច្រើនណាប៉ុន្តែលក់ដូចជាមិនថយសោះហ៎ថយអត់ថយអត់ថយខ្លះហ៎ អត់ទៅថយអត់ទៅថយណាអូតឡងលក់ចាប់ពីម៉ានលបងឥឡូវ 2000ឡើង 2000ឡើងហើយចេកយើងឥឡូវ1500ណាមួយមួយ1500 2 2 2005បងប្អូនណាម៉យចាស់ខ្ញុំបងប្អូនកាលពីមុនខ្ញុំនៅតានេះឥឡូវគេវាយទៅអាគារថ្មីបងប្អូននៅម្ដងនេះជិះមានអារម្មណ៍ថានឹកឃើញដែរយើងនៅច្រើនឆ្នាំហើយឃើញល្អឯងឃើញអីផុសដែរតាណាចូលណាចូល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 អូខេ ដឹងថាត្រូវរៀបរាប់រាយរាប់ប្រាប់បងប្អូនយើងថាម៉េចទេបងប្អូនសម្រាប់រសជាតិចេកចៀនហ្នឹងណាបើសម្រាប់ខ្ញុំខ្ញុំម៉ួយគាត់ហើយហើយមិនដឹងប្រាប់បងប្អូនថាម៉េចទេលោកត្រាបងប្អូនយើងមកសាក់ញ៉ាំដល់ខ្លួនឯងផ្ទាល់ទៅមិនដឹងថារសជាតិវាយ៉ាងម៉េចខ្ញុំដឹងថាវាឆ្ងាញ់និយាយទៅរូបមន្តគាត់ប្រចាំតកហើយមានបរិញ្ញាសិស្សអត់នេះដូចពីមុនថាបរិញ្ញានេះអត់បរិញ្ញាទេងបងប្អូនពីអ្នកយាយតាចង់ប្រាប់មួយថ្ងៃមួយថ្ងៃមិនតិចស្និទ្ធទេនៅទីនេះណា ទៅចង់ញ៉ាំទៅគេថា1គីឡូ2000 គេ1គីឡូ2000ហ៎ 1គីឡូ អូម៉ែមក កញ្ចក់ កាច់មកកាច់មកកាច់អត់ទេកាច់មកកាច់ កាច់ណា បាទកាច់មកកាច់ហ្នឹងហើយអូខេនេះបងប្អូនអូ my god ណា ដល់ពេលទៅឃើញ នេះបងប្អូនជីគាត់ជីស៊ីមួយយ៉ាងណាអូខេទៅទៅទៅតែពិសេសហើយចូលមកបាទបងប្អូនអឺមិនលំលំឯឥឡូវម៉ានអី1000ឯង 1500 1500ហ៎ 2005 2 2005បងប្អូនចង់ថាអ្នក គាត់ពីអ្នកយាយតាមទៅក្រៅពីលក់ចេកចៀនហ្នឹងមានធ្វើអីផ្សេងទៀតហ៎ ខ្ញុំធ្វើកញ្ចក់ ធ្វើកញ្ចក់ធ្វើនៅណាវិញ គឺថាយើងនេះទៅអ្នកស្គាល់ទៅគេទេហៅតាមទូរស័ព្ទអីចឹងណា ចឹងបាយមិនឃើញកញ្ចក់បងស្រីបងគាត់លេងកញ្ចក់ដល់ហើយមិញណា ចា អានេះមកលបងក្រៅម៉ោងពេលយប់សរសើរមកអីចេះមានកម្លាំងរត់រួចការងារនេះមិនមែនធម្មតាទេបងប្អូនក្តៅមែនតើមកក្តៅហត់ទៀតសរសើរនេះ ថ្ងៃ ខាងនោះដល់បងអេបខ្លះបងប្អូនអត់ទេគេអេបខ្លះណាឡងមកបាទទេបាទបាទចោតែមើលឲ្យលាក់ហើយ ជាពីរដង អូចិនពីរដងហ៎ ចា អាតូចតូចហ្នឹងចេកដូចគ្នាបងប្អូនចេកហើយចេកតូចតូចចាប់ពី2000ឡើងទៅដូចគ្នាបញ្ហាណាណាយ៉ាងនេះហើយបងឥឡូវនេះឮថាជនជាតិចេញច្រើនណាស់ប៉ុន្តែលក់ដូចជាមិនថយសោះហ៎ថយអត់ថយអត់ថយខ្លះហ៎ ទៅខ អត់ទៅថយណាអូតឡងលក់ចាប់ពីម៉ានលបងឥឡូវ 2000ឡើង 2000ឡើងហើយចេកយើងឥឡូវ1500ណាមួយ មួយ1500ពីរ ពី2500បងប្អូនណាម៉យចាស់ខ្ញុំបងប្អូនកាលពីមុនខ្ញុំនៅតានេះឥឡូវគេវាយទៅអាគារថ្មីបងប្អូននៅម្ដងដែរជិះមានអារម្មណ៍ថានឹកឃើញដែរយើងនៅច្រើនឆ្នាំហើយ ឃើញល្អឯងឃើញបីផុសដែរតាណាចូលណាចូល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 អូខេ ដឹងថាត្រូវរៀបរាប់រាយរាប់ប្រាប់បងប្អូនយើងថាម៉េចទេបងប្អូនសម្រាប់រសជាតិចេកចៀនហ្នឹងណាបើសម្រាប់ខ្ញុំខ្ញុំម៉ួយគាត់ហើយហើយមិនដឹងប្រាប់បងប្អូនថាម៉េចទេលោកត្រាបងប្អូនយើងមកសាក់ញ៉ាំដល់ខ្លួនឯងផ្ទាល់ទៅមិនដឹងថារសជាតិវាយ៉ាងម៉េចខ្ញុំដឹងថាវាឆ្ងាញ់និយាយទៅរូបមន្តគាត់ប្រចាំតកហើយមានបរិញ្ញាសិស្សអត់នេះដូចពីមុនថាបរិញ្ញានេះអត់បរិញ្ញាទេងបងប្អូនពីអ្នកយាយតាចង់ប្រាប់មួយថ្ងៃមួយថ្ងៃមិនតិចស្និទ្ធទេនៅទីនេះណា ទៅចង់ញ៉ាំទៅគេថា1គីឡូ2 គេ1គីឡូ2000ហ៎ 1គីឡូ អូម៉ែមក កញ្ចក់ កាច់មកកាច់មកកាច់អត់ទេកាច់មកកាច់ កាច់ណា បាទកាច់មកកាច់ហ្នឹងហើយអូខេនេះបងប្អូនអូ my god ណា ពេលទៅឃើញ